សត្វស្លាបមួយក្បាលហក់មកលើគាត់វាចាក់ធ្មេញចូលទៅក្នុងករបស់គាត់បូជាចាដែលឈរនៅក្បែរនោះមិនហាមឃាត់ទេផ្ទុយទៅវិញគាត់បិទទ្វារដោយស្ងប់ស្ងាត់បន្ទាប់ពីមិនដឹងថាយូរប៉ុន្មានបុរសនោះភ្ញាក់ឡើងដោយសារសំឡេងកណ្ដឹងបូជាចាជួយតម្រឹងកដល់វារបស់គាត់មានតែពេលនោះទេដែលគាត់អាចក្រោកឈរបានគាត់បើកទ្វារព្យាយាមរត់គេចភ្លាមភ្លាមដែលគាត់ប៉ះពន្លឺថ្ងៃរាងកាយរបស់គាត់ឆេះយ៉ាងឈឺចាប់ដូចជានៅលើភ្លើងបុរសនោះភ្ញាក់ផ្អើលបូជាចាទីបំផុតក៏តម្លៃអធិកំបាំងវាប្រែថាបូជាចាក៏ឆ្លងកាត់រឿងដូចគ្នាអស្ចារ្យណាស់បន្ទាប់ពីត្រូវខំបូជាចាមិនត្រឹមតែទទួលបានរូបរាងក្មេងអាយុ18ឆ្នាំវិញទេប៉ុន្តែជំងឺរ៉ាំរ៉ៃដែលធ្វើទុកគាត់ក៏ជាសះស្បើយភ្លាមភ្លាមទោះបីជាសត្វនោះមើលទៅគួរឲ្យខ្លាចប៉ុន្តែនៅក្នុងភ្នែករបស់បូជាចាវាជាទេវតាដែលផ្ដល់ជីវិតថ្មីដល់គាត់ដើម្បីសងគុណបូជាចាក៏ធ្វើតាមបញ្ជារបស់សត្វនោះ ទាត់លួចនាំវាត្រឡប់មកទីក្រុងវិញនៅលើផ្ទៃមុខគាត់អះអាងថាវាដើម្បីផលប្រយោជន៍របស់ប្រជាជនក្នុងទីក្រុងប៉ុន្តែនៅពីក្រោយទាំងអស់នោះគឺជាការខុបខិតដ៏គួរឲ្យខ្លាចទោះបីជាគាត់ទទួលបានជីវិតអមតៈក៏ដោយប៉ុន្តែបុរសនោះបដិសេធមិនខ្លាចជាសត្វចម្លែកដែលខ្លាចពន្លឺថ្ងៃប៉ុន្តែគាត់ត្រូវបានឆ្លងមេរោគទាំងស្រុងហើយនៅពេលដែលដូនជីម្នាក់ចូលមកចិត្តគាត់សម្លឹងមើលករបស់នាងហើយស្ទើរតែបាត់បង់ការគ្រប់គ្រងការស្រែកឈាមកាន់តែខ្លាំងឡើងឡើងដើម្បីលាតត្រដាងអត្ថកំបាំងរបស់បូជាចាជិក កណំសង្សារទៅឆ្នេរសមុទ្រនៅពេលយប់ទោះបីជាគាត់ប្រាប់នាងយ៉ាងម៉ឺងម៉ាត់អំពីអ្វីដែលបានកើតឡើងក៏ដោយសង្សាររបស់គាត់មិនជឿគាត់ជេកបានរំពឹងទុកពីទេកម្មនេះដូច្នេះក៏គាត់សម្រេចចិត្តបញ្ជាក់ពីវាដោយជីវិតរបស់គាត់ផ្ទាល់នៅពេលព្រះអាទិត្យរះឡើងជេកក៏ឆេះក្លាយជាផេះភ្លាមៗនៅក្រោមពន្លឺថ្ងៃដូច្នេះអាណាក៏សោកសៅយ៉ាងខ្លាំងសត្វស្លាបមួយក្បាលហក់មកលើគាត់វាចាក់ធ្មេញចូលទៅក្នុងករបស់គាត់បូជាចាដែលឈរនៅក្បែរនោះមិនហាមឃាត់ទេផ្ទុយទៅវិញគាត់បិទទ្វារដោយស្ងប់ស្ងាត់បន្ទាប់ពីមិនដឹងថាយូរប៉ុន្មានបុរសនោះភ្ញាក់ឡើងដោយសារសំឡេងកណ្ដឹងបូជាចាជួយតម្រឹងកដល់វារបស់គាត់មានតែពេលនោះទេដែលគាត់អាចក្រោកឈរបានគាត់បើកទ្វារព្យាយាមរត់គេចភ្លាមភ្លាមដែលគាត់ប៉ះពន្លឺថ្ងៃរាងកាយរបស់គាត់ឆេះយ៉ាងឈឺចាប់ដូចជានៅលើភ្លើងបុរសនោះភ្ញាក់ផ្អើលបូជាចាទីបំផុតក៏តម្លៃអធិកំបាំងវាប្រែថាបូជាចាក៏ឆ្លងកាត់រឿងដូចគ្នាអស្ចារ្យណាស់បន្ទាប់ពីត្រូវខំបូជាចាមិនត្រឹមតែទទួលបានរូបរាងក្មេងអាយុ18ឆ្នាំវិញទេប៉ុន្តែជំងឺរ៉ាំរ៉ៃដែលធ្វើទុកគាត់ក៏ជាសះស្បើយភ្លាមភ្លាមទោះបីជាសត្វនោះមើលទៅគួរឲ្យខ្លាចប៉ុន្តែនៅក្នុងភ្នែករបស់បូជាចាវាជាទេវតាដែលផ្ដល់ជីវិតថ្មីដល់គាត់ដើម្បីសងគុណបូជាចាក៏ធ្វើតាមបញ្ជារបស់សត្វនោះទាត់លួចនាំវាត្រឡប់មកទីក្រុងវិញនៅលើផ្ទៃមុខគាត់អះអាងថាវាដើម្បីផលប្រយោជន៍របស់ប្រជាជនក្នុងទីក្រុងប៉ុន្តែនៅពីក្រោយទាំងអស់នោះគឺជាការខុបខិតដ៏គួរឲ្យខ្លាចទោះបីជាគាត់ទទួលបានជីវិតអមតៈក៏ដោយប៉ុន្តែបុរសនោះបដិសេធមិនខ្លាចជាសត្វចម្លែកដែលខ្លាចពន្លឺថ្ងៃប៉ុន្តែគាត់ត្រូវបានឆ្លងមេរោគទាំងស្រុងហើយនៅពេលដែលដូនជីម្នាក់ចូលមកចិត្តគាត់សម្លឹងមើលករបស់នាងហើយស្ទើរតែបាត់បង់ការគ្រប់គ្រងការស្រែកឈាមកាន់តែខ្លាំងឡើងឡើងដើម្បីលាតត្រដាងអត្ថកំបាំងរបស់បូជាចាជិកកណំសង្សារទៅឆ្នេរសមុទ្រនៅពេលយប់ទោះបីជាគាត់ប្រាប់នាងយ៉ាងម៉ឺងម៉ាត់អំពីអ្វីដែលបានកើតឡើងក៏ដោយសង្សាររបស់គាត់មិនជឿគាត់ជេកបានរំពឹងទុកពីទេកម្មនេះដូច្នេះក៏គាត់សម្រេចចិត្តបញ្ជាក់ពីវាដោយជីវិតរបស់គាត់ផ្ទាល់នៅពេលព្រះអាទិត្យរះឡើងជេកក៏ឆេះក្លាយជាផេះភ្លាមៗនៅក្រោមពន្លឺថ្ងៃដូច្នេះអាណាក៏សោកសៅយ៉ាងខ្លាំង។